ដីចំការមានជាប់ផ្លូវជាតិលេខ59ក្បាត់ព្រំដែនត្រូវការលក់បន្ទាន់បាទជម្រាបសួរពុកម៉ែបងប្អូនដែលមានតម្រូវការចំការមានស្រាប់តម្លៃធូរមានពិភពទឹកកន្ទុយដីជាប់នឹងអូធំអូព្រំដែនកម្ពុជាថៃមាននេះមានអាយុ8ឆ្នាំដើមធំស្អាតល្អទីតាំងនៅភូមិលវាឃុំបឹងបេងស្រុកម៉ាឡៃខេត្តបន្ទាយមានជ័យនៅក្បែរព្រំប្រទល់ស្រុកសំពៅលូនខេត្តបាត់ដំបងផងដែរបាទទំហំដីទី1 8690ម៉ែត្រការ៉េនិងទំហំដីទី2មានទំហំ7896ម៉ែត្រការ៉េសរុបរួម16586ម៉ែត្រការ៉េគិតជារៃបាន10ដៃតិចតួចបាទម្ចាស់កាត់តម្លៃត្រឹមតែ65000ដុល្លារទេអាចចរចាបានច្រើនទៀតបាទចំណុចពិសេសរបស់ដីគឺមានពិភពទឹកធំជាប់នឹងអូព្រំដែនកម្ពុជាថៃនិងក្បាលដីជាប់ជាមួយផ្លូវជាតិលេខ59ទៀតផងអាយុមានដាំបាន8ឆ្នាំនិងមានការរៀបចំទយោទឹករួចរាល់ផងដែរបាទដីនេះបើសិនជាពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍អាចទំនាក់ទំនងតាមលេខទូរស័ព្ទខាងលើឬឆាតមកក៏បានចរចាតម្លៃត្រូវខាងដីកាត់ប្លង់រឹងជូន100%បាទបាទជាចុងក្រោយក៏សូមអរគុណពុកម៉ែបងប្អូនសម្រាប់ការតាមដានបាទសូមអរគុណ។